ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគោរពស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KX ឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះយើងខ្ញុំបានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាព័ត៌មានថ្មីដែលតាក់ទងទៅនឹងវិស័យកីឡារបស់ព្រះរាជាណាចក្រកម្ពុជាក៏ដូចជាវិស័យកីឡាអន្តរជាតិដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមាលោកយាយលោកតាបងប្រុសបងស្រីសម្ដាប់នឹងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KX យើងខ្ញុំបើពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ឬដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូននឹងទទួលបានព័ត៌មានថ្មីជាប្រចាំថ្ងៃថ្មីថ្មីនៅក្នុងដៃនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីណែនាំពុកម៉ែបងប្អូនឲ្យមកស្គាល់ពីសមត្ថភាពនិងភាពខ្លាំងរបស់កីឡាករបាទចង់លាក់សិនទៀតណាដៃគូរបស់កីឡាករម៉ឺនសុភានៅសង្វៀនថៃហ្វៃថាតើមូលហេតុអីបានជាគីតិគេមិនប៉ះម៉ឺនសុភាហើយបែរជាឲ្យកីឡាករមកចាក់ខ្សែក្បាត់ពិភពលោកមកប៉ះម៉ឺនសុភាវិញអញ្ចឹងក៏បើកាលពេលយើងចូលទៅសាច់រឿងពីស្ដារដូចតទៅម៉ឺនសុភាត្រូវជួបនឹងកីឡាករជនជាតិប៉េរូម៉ាស៊ីទីនៅជុំដំបងចំណែកឯកីឡាករគីតិសចតដែនរាជយងហើយក៏ជាអវតារទាំង4នៅសង្វៀនថៃហ្វៃត្រូវប៉ះកីឡាកររ៉ូស៊ីជុំបន្ទាប់អ្នកឈ្នះឡើងទៅប៉ះអ្នកឈ្នះដណ្ដើមខ្សែក្រវ៉ាត់និងថវិកាយ៉ាងច្រើនសន្ធឹងសន្ធាប់ជាចុងក្រោយសូមជូនពរដល់កីឡាករគុនខ្មែរឲ្យទទួលបានជោគជ័យនិងជ័យជំនះជូនជាតិមាតុភូមិអញ្ចឹងតាក់ទងទៅនឹងសាច់រឿងហ្នឹងពុកម៉ែបងប្អូនវាមានភាពមិនប្រក្រតីមួយចំនួនដោយមុនតំបងយើងបានស្រាប់ហើយថាគេផ្គូផ្គងឲ្យកីឡាករម៉ឺនសុភាត្រូវប៉ះនឹងកីឡាករគីតិសចរដែនរាជយ៉ងនៅជុំទី1ដល់ពេលគីថ្ងៃប្រកួតគឺគេដោឲ្យទៅប៉ះកីឡាករម៉ាស៊ីទីវិញហើយខ្ញុំសូមបញ្ជាក់បន្តិចថាដៃគូរបស់កីឡាករម៉ឺនសុភាម៉ាស៊ីទីនេះគឺជាម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក WMC ហើយក៏ជាម្ចាស់ពានរង្វាន់នៅសង្វៀន Top King ហើយសង្វៀន Top King នេះគឺជាសង្វៀនលំដាប់ធំមួយដែលមានស្ថាបនិកជនជាតិថៃនិងជនជាតិចិនចូលគ្នាបើកសង្វៀនមួយហ្នឹងល្បី Top King ហ្នឹងដោយកាលនោះឡុងសបានឌឿនក៏ធ្លាប់ទៅបានទៅវាយដែរនៅស្រុកចិនជាមួយនឹងកីឡាករយតវិឆាក៏ធ្លាប់ប្រកួតគ្នាដែរហើយឥឡូវមកដល់ម៉ឺនសុភាត្រូវប៉ះនឹងម្ចាស់ពាន Top King អញ្ចឹងកីឡាករម៉ាស៊ីទីនេះគឺគេល្អយើងទទួលស្គាល់គេល្អណាគេល្អឥឡូវនេះគេមកប៉ះជាមួយនឹងម៉ឺនសុភានៅជុំទី1សោកស្ដាយមែនទែនដោយម៉ឺនសុភាមិនបានប៉ះគីតិតែសង្ឃឹមថាម៉ឺនសុភានឹងឈ្នះកីឡាករម្ចាស់ខ្សែក្បាត់ពិភពលោកឡើងទៅប៉ះគីតិនៅជុំផ្ដាច់ព្រាត់ទៅចោះខ្សែក្បាត់នេះចំណែកឯដៃគូកីឡាករគីតិសចរដែនរាជយ៉ងវិញដែលជាកីឡាករជនជាតិរុស្ស៊ីហើយក៏ជាម្ចាស់ខ្សែក្រវ៉ាត់ TMT ណាពុកម៉ែបងប្អូន TMT គេធ្លាប់សន្លប់របស់កីឡាករគីតិម្ដងរួចមកហើយដោយសារកែងពិឃាតនឹងជង្គង់ដ៏មុតស្រួចរបស់គីតិអញ្ចឹងគីតិគេប៉ះជាមួយនឹងកីឡាកររ៉ូស៊ីនេះអត់ប្រមាថទេសម្រាប់ការប្រកួតរបស់គេខ្ញុំហ៊ាននិយាយអញ្ចឹងមកដោយសារគេដឹងពីសមត្ថភាពហើយថាកីឡាកររ៉ូស៊ីនេះมันអាចឈ្នះគីតិទេវាយ10ដងទៀតក៏នៅតែចាញ់គីតិដែរតែបើសិនជាយកដៃគូម៉ឺនសុភាមកវាយជាមួយគីតិវិញយ៉ាប់មកដោយសារអីឈ្នះហ្នឹងឈ្នះដោយសារតែបែកទេបើគុំតែបែកហ្នឹងក៏យ៉ាប់លេងជាមួយនឹងកីឡាករម៉ាស៊ីទីជនជាតិប៉េរូនឹងដែរអាហ្នឹងបើខ្ញុំអាចបានទស្សនាការប្រកួតណាគុំតែបែកទេគុំអីហ្នឹងក៏តរុនតរារបស់គេដែរអញ្ចឹងហើយនេះគឺជាការគូផ្គងដ៏វៃឆ្លាតរបស់ជនជាតិថៃអ្នកគ្រប់គ្រងនៅសង្វៀនថៃហ្វាយគេឆ្លាតមែនតើកាលណាបើឲ្យកីឡាករជនជាតិប៉េរូមកប៉ះជាមួយនឹងគីតិជាជំនុំជួបសងសឹកមិនអស់ចិត្តណាការប្រកួតមុនណាអញ្ចឹងបើសិនជាប៉ះគ្នាវាយគ្នាហើយណាស់ស៊ីសាច់ហត់ឈាមហើយអញ្ចឹងបើសិនជាប៉ះគ្នាមែនអាចខូចខូចសងខាងដូចខ្ញុំនិយាយតែតែនិយាយអញ្ចឹងខ្លា2ខាំគ្នាតែងតែមានរបួសរៀងខ្លួនគោជុលគ្នាក៏មានបញ្ហារៀងខ្លួនដែរមិនមែនឡើងទៅវាយគេតែឯងណាហើយណាមួយគេម្ចាស់ខ្សែក្បាត់ពិភពលោកគេល្អដែរមករយៈចុងក្រោយគេកំពុងតែឡើងខ្លាំងណាម៉ាស៊ីទីហ្នឹងជនជាតិប៉េរូហ្នឹងកំពុងតែឡើងអញ្ចឹងហើយខ្ញុំសូមសំណូមពរដល់កីឡាករកម្ពុជាត្រូវតែពង្រឹងសមត្ថភាពមិនថាម៉ឺនសុភាកីឡាកររូបណាក៏ដោយឲ្យតែឈើលំដាប់ដែលអាចវាយអន្តរជាតិបាន
ត្រូវតែពង្រឹងសមត្ថភាពរបស់ខ្លួនបើសិនជាចង់ឲ្យពិភពលោកស្គាល់គុណខ្មែរពិតប្រាកដណាគិតតែពីផុសត្រាម៉ាផុសត្រាម៉ាអ្នកខ្លះអត់មានធ្វើការហ្វឹកហាត់ទេឡើងវាយសឡប់ឡើងវាយសឡប់ឡើងវាយសឡប់ណាគេហៅទៅវាយទៀតដូចពេលហ្នឹងចឹងត្រូវការធនធានកីឡាករក្នុងប្រភេទទម្ងន់គីឡូ70គីឡូក្រាមស្រុកខ្មែរមានប្រមាណរូបស្រុកខ្មែរមានប្រមាណរូបដែលអាចទៅវាយជាមួយនឹងលំដាប់កម្ពុជារបស់ថៃគីទីកំពុងតឡើងគីទីកំពុងតឡើងអាហ្នឹងខ្ញុំនិយាយចឹងមកហើយមួយវិញទៀតគេឆ្លាតដូចកាលពេលដែលកីឡាករកែរំចង់ទៅវាយតដើមខ្សែក្រវ៉ាត់ជាមួយសែនស្ថានជាមួយអាឡិចសាន់ដឺម៉ូអាសាពុកម៉ែបងប្អូនស្គាល់ហើយណាជនជាតិអ៊ុយក្រែនគឺឃើញថាគេធ្វើដូចស្ដាយហ្នឹងចឹងគេស្ដាយតែមួយមកពេលមុនតបងគេថាឥឡូវកែរំចង់ត្រូវវាយមួយសែនស្ថានបងកែរំចង់និយាយពីមើលតែវីដេអូសែនស្ថានហ្នឹងថ្ងៃណាក៏មើលវីដេអូហ្នឹងហាត់វាយទប់តណាណាក្បាច់តណាចាប់ចំណុចខ្លាំងចំណុចខ្សោយគេយកមកអភិវឌ្ឍណែប្រឹងហាត់ទប់ហ្មងដល់ពេលដល់ថ្ងៃជុំទៅតដាក់ជាមួយអាឡិចសាន់ដឺម៉ូអាសាយើងមិនដឹងទម្រង់គេនឹងការប្រកួតរបស់គេយកទៅដូចយើងនឹងទៅវាយអត់ដឹងទិសដឹងតំបន់គេហៅថាអំទុកអត់ដឹងថាគូតែឈប់តណាយកទៅដាក់ចឹងមកឥឡូវអត់ខុស20000សភានឹងទៀតដល់ថ្ងៃហើយណាដល់ថ្ងៃមែនតើណាគិមែនតើហើយនៅតែ3ថ្ងៃទៀតទេណា3 4ថ្ងៃទៀតទេដល់ហើយ10000សភាមានពេលណាណាហាត់តុបគេណាពុកម៉ែបងប្អូនចឹងថៃឆ្លាតមែនតើហើយចូលរួមខមមិនទាំងអស់គ្នាខ្ញុំមិនមែននិយាយថាយ៉ាងម៉េចទេថៃគេចាំតែបំមាក់ខ្មែរនៅឆាកអន្តរជាតិលើកមុខមាត់មួយថៃរបស់គេទេហើយកម្ពុជាយើងអ្នកមានមួយចំនួនគួរតែភ្ញាក់អាឡឹកណាគួរតែចេះជួយកីឡាករចេះជួយបង្កើតជាសង្វៀនលំដាប់ពិភពលោកអីឲ្យវាល្បីល្បាញទាំងអស់គ្នាបើមិនជាគេបើកសង្វៀនពិភពលោកឲ្យគេក្រគ្មានពីណាគេបើកទេយើងនិយាយចឹងមកអ្នកមានធនធានបែរជាអត់គិតណាបានត្រឹមគិតអ្នកអត់ធនធានបានត្រឹមតែគិតទេផ្ដោតយោបល់ចង់រិចមាត់ហើយគ្មានណាគេអើពើគ្មានណាគេខ្វល់ខ្វាយទេអត់តកតងទៅនឹងសម្ពាធហ្នឹងហើយខ្សែក្រវ៉ាត់ដែលមើលសភាត្រូវដើមគឺអាមួយពណ៌ក្រហមហ្នឹងហើយពុកម៉ែបងប្អូននៅក្រៅខ្នងហ្នឹងណាសូមមើលសភាត្រៀមខ្លួនឲ្យបានល្អសម្រាប់ការប្រកួតតដើមខ្សែក្រវ៉ាត់បើសិនជាអាចស្ពាយវាមួយខ្សែមកស្រុកខ្មែរយើងវិញហើយមើលទៅស័ក្តិសមនឹងរូបរាងមើលសភាមែនតែនមែនតែនអស៊ូៗដើម្បីមុខមាត់ជាតិយើងមុខមាត់គុណខ្មែរយើងអញ្ចឹងតកតងទៅនឹងសាច់រឿងម៉ឺនសុភាខ្ញុំគិតថាអញ្ចឹងតកតងទៅនឹងសាច់រឿងហ្នឹងសង្ឃឹមលើម៉ឺនសុភាហើយក៏សង្ឃឹមលើការជឿទុកចិត្តការផ្ដល់កម្លាំងចិត្តពីពុកម៉ែបងប្អូនអ្នកគ្រប់គ្រងគុណខ្មែរថាម៉ឺនសុភាធ្វើបានល្អសម្រាប់ការប្រកួតនឹងលើកទឹកចិត្តគាត់ទោះជាលទ្ធផលមិនល្អឬក៏ល្អត្រូវតែលើកទឹកចិត្តគាត់បន្តទៀតគាត់ចេញទៅវាយនេះគឺសាច់ឈាមរបស់គាត់ហើយតែគាត់វាយតំណាងឲ្យប្រជាជនទាំង14លានអ្នកហ្នឹងណាជាង14លានអ្នកហ្នឹងគឺគាត់វាយតំណាងឲ្យតែម្ដងលើកទង់ជាតិប្រាសាទអង្គរវត្តបង្ហាញនៅលើឆាកណាកំពូលរបស់ថៃដែលមានជនជាតិបរទេសមើលយ៉ាងច្រើនកុះកអញ្ចឹងគ្មានអីក្រៅពីការជួនពរទេហើយខ្ញុំសូមសរសើរមែនទែនថៃជាចៅលួចប្រវត្តិសាស្ត្រថៃជាអ្នកកូពីក្បាច់គុណបរានខ្មែរយកទៅធ្វើជាមួយថៃដល់សប្ដាហ៍ថ្ងៃហើយគេធ្វើឲ្យមួយថៃល្បីជុំវិញពិភពលោកខ្ញុំសរសើរចៅលួចលួចហើយខ្លាំងជាម្ចាស់ដើមទៀតយើងម្ចាស់ដើមយើងខ្មាស់គេយើងខ្មាស់គេអញ្ចឹងបានជាខ្ញុំតែងតែនិយាយថាគូតែម្ចាស់ដើមនឹងភ្ញាក់អលឹកឡើងប្រឹងឡើងបើមិនដូច្នោះទេគឺចប់ហើយពិភពលោកគ្មានស្គាល់គុណខ្មែរទេហើយមើលសភាទៅវាយខ្ញុំគ្រប់ត្រមកគ្រប់ត្រ 100% មកខ្ញុំឆានសួរណាលោកពូស្រាបស្រយក៏ដោយណាបងប្រុសនៅខាងកាណាដាអូស្ត្រាលីដែលគាត់តាមដាន channel នឹងដូចគ្នាគាត់សុំ account Facebook គាត់ឆានមកគាត់ថានៅបរទេសគ្មានស្គាល់ពាក្យថាគុណខ្មែរទេអត់ស្គាល់ទេកម្មវិធីអីក៏មួយថៃដែរកម្មវិធីអីក៏មួយថៃដែរនិយាយគុណខ្មែរគេលេលើហ្មងជនជាតិបរទេសលេលើគេអត់ស្គាល់គេអត់ដឹងថាមកពីណាគុណខ្មែរហ្នឹងអត់ដឹងមកពីណាបើមួយថៃគេដឹងថាមួយថៃណាដល់ពេលយើងគុណខ្មែរគេអត់ស្គាល់ហើយព្រះរាជាណាចក្រកម្ពុជាដល់ពេលវាយក្បាច់គុណខ្មែរ
ពិភពលោកគេអត់ស្គាល់តាមកពីកតាអីអញ្ចឹងខ្ញុំអាណិតមើលសភាចេញទៅវាយហ្នឹងគឺអាណិតមកថៃគេរៀបចំមកក្បាច់នេះគឺស្អាតមែនតើចោលប្រវត្តិសាស្ត្ររៀបចំមកក្បាច់នេះស្អាតមែនតើហើយខ្ញុំសរសើរគេរៀបចំល្អចាប់គូដាក់ចាញ់ក៏អស់ចិត្តដែរជុំទី1ចាញ់សន្លប់ក៏ខ្ញុំគ្រប់គ្រងដែរតែកុំលេងក្បាច់ហ្នឹងពីរដងហើយអើកីឡាករកែរំចង់ម្ដងឥឡូវម្ដងមើលសភាខ្ញុំអត់ពេញចិត្តទេសម្រាប់បញ្ហាហ្នឹងខ្ញុំអត់ពេញចិត្តទេអញ្ចឹងកីឡាករថៃហ្វាយគេរើសគូប្រកួតបានតាមចិត្តគេចង់វាយជាមួយនរណាក៏បានដែរស្រេចតាមចិត្តគេអញ្ចឹងតាក់ទងទៅនឹងសាច់រឿងទាំងអស់ក៏សូមបញ្ចប់បើសិនជាមានកំហុសខុសឆ្គងក៏សូមខន្តីអភ័យទោសបាទជាចុងក្រោយប្រដាល់គេអេកឬក៏គុណខ្មែរប្រដាល់សូមអនកាយគ្រប់និងជម្រាបលាបាទសិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដ៏ល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថា